គ្រប់ជំរាបសួរពុកម៉ែបងប្អូនមកកាន់ Channel សុនសវ័តបាទហើយខ្ញុំបាទសុនសវ័តគឺសប្បាយចិត្តមែនទែនបានជួបបងប្អូនថ្មីទៀតហើយក្នុងវីដេអូខ្លីបាទថ្ងៃនេះវីដេអូខ្លីទេដោយសារបានថតវែងហើយអ្វីដែលសំខាន់គឺជាចុងឆ្នាំ2020ចូល2021ហើយបាទអញ្ចឹងវីដេអូខ្ញុំមានបន្តបន្ទាប់បាទប៉ុន្តែថ្ងៃនេះចង់និយាយអំពីស្ករល្ងដោយសារបងប្អូនcomment ខលសួរខ្លាំងមែនតើច្រើនមែនតើបាទស្គាល់តែពេលខ្លះគឺអត់បានអត់លើកទូរស័ព្ទនិយាយជាមួយបងប្អូនផ្ទាល់ផងដោយសារលពលការងារខ្លួនឯងបាទខាងក្រៅហ្នឹងហើយបុរសាលពលអញ្ចឹងក៏អត់បានខលទៅបងប្អូនវិញក៏ដូចជាសមានពេលទំនេរគ្រប់គ្រាន់ប៉ុន្តែពេលល្ងាចម៉ោង6ម៉ោង7ខ្ញុំមានពេលទំនេរសម្រាប់និយាយជាមួយបងប្អូនអាចខលមកចែករំលែកបទពិសោធន៍ឬក៏ដូចជាបច្ចេកទេសអីផ្សេងផ្សេងគឺអាចខលមកបានបាទអញ្ចឹងចង់និយាយពីស្ករល្ងបកមកក្រោយបន្តិចគឺស្ករល្ងគឺមាន stop វិញហើយបាទចង់ប្រាប់ថាស្ករល្ងចូល stop វិញហើយបាទអញ្ចឹងបងប្អូនអាចកំងបាទបាទកំងបាននៅពេលនេះគឺមិនទាន់អស់ទេគឺចាប់ផ្ដើមចូល stock វិញហើយអញ្ចឹងបងប្អូនអាចខលមកនេះតាមលេខដែលខ្ញុំដាក់នេះគឺតាមមួយប្រព័ន្ធហ្នឹងទេគឺលេខខ្ញុំផ្ទាល់បាទកុំភ្លេចបាទអញ្ចឹងបងប្អូនដែលខលមកមុនហ្នឹងបានមុនបាទហ្នឹងហើយមកមុនបានមុនបាទពីព្រោះ score អត់ថាមានច្រើនទេបាទហ្នឹងហើយហើយតម្លៃគឺនៅដដែលបាទបាទនៅដដែលកុំភ្លេចហើយមួយទៀតគឺតកតទៅនឹងវីដេអូបន្ទាប់តកតទៅនឹងការចិញ្ចឹមមាន់បាទការចិញ្ចឹមមាន់គឺខ្ញុំនឹងបន្តធ្វើទៀតតែឥឡូវខ្ញុំធ្វើវីដេអូតកតនឹងធ្វើទ្រុងមាន់សិនការធ្វើទ្រុងការរៀបចំទ្រុងធ្វើយ៉ាងម៉េចដើម្បីឲ្យមានខ្យល់ចេញចូលមានកម្ដៅថ្ងៃចេញចូលមួយទៀតគឺតកតនឹងមេមាន់ដែលនៅក្នុងនឹងហើយយើងផ្ដល់ចំណៃបែបម៉េចធ្វើស្នូកទឹកបែបម៉េចស្នូកចំណៃបែបម៉េចងាយស្រួលក្នុងការប្រើប្រាស់ឲ្យអស់ដើមតិចនឹងហើយអញ្ចឹងអ្វីសំខាន់គឺការប្រើប្រាស់ដើមទុនហ្នឹងឯងគឺសំខាន់មែនតើបាទគឺទៅការប្រើដើមទុនឲ្យបានអស់តិចបាទឲ្យអស់តិចអញ្ចឹងគឺបងប្អូនប្រកាសជាចង់ដឹងហើយកុំភ្លេចជួយ Subscribe Channel ខ្ញុំបន្តទៀតផងបាទកុំភ្លេចបងប្អូនណាអញ្ចឹងអរគុណខ្ញុំនៅវីដេអូបន្តទៀតបាយបាយ